សូមស្វាគមន៍បងប្អូនកាន់ channel របស់ខ្ញុំអញ្ចឹងដើម្បីជាការលើកទឹកចិត្តក្នុងការចែករំលែករបស់ខ្ញុំសូមបងប្អូនជួយចុចលើពាក្យ subscribe ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំបង្កើតវីដេអូក្រោយទៀតអញ្ចឹងក្នុងវីដេអូមួយនេះខ្ញុំចង់បង្ហាញបងប្អូនអំពីការមើលប្លង់ថាប្រព័ន្ធបណ្ឌិតកិច្ចអញ្ចឹងមុននឹងចាប់ផ្ដើមមើលប្លង់នេះខ្ញុំនឹងនិយាយទូទៅអំពីប្រព័ន្ធបណ្ឌិតកិច្ចអគ្គិភ័យនេះតាមដែលខ្ញុំបានសិក្សានៅក្នុងស្លាកន្លងមកអញ្ចឹងប្រព័ន្ធបណ្ឌិតអគ្គិភ័យគឺគេដាក់នៅចុះពីដានអញ្ចឹងសិនអាគារដែលមានពីដានគឺថាប្រព័ន្ធតយោនេះគឺត្រូវនៅពីលើពីដានអញ្ចឹងអ្វីដែលនៅក្រោមពីដានមានន័យថានៅក្រោមពីដានឬក៏ទំនប់ពីដានមកក្រោមនោះគឺអ្នកទាំងគ្នាតែឃើញក្បាលមួយគឺជាក្បាលខ្សែទឹកហើយវិញជាភាសាសាមញ្ញអញ្ចឹងវាឈ្មោះជាភាសាអង់គ្លេសគឺ sprinkler អានេះមានន័យថានៅពេលដែលមានភ្លើងឆេះឧទាហរណ៍ថាប្រសិនបើមានភ្លើងឆេះនៅក្នុងអគារហ្នឹងអញ្ចឹងអាប្រភេទ sprinkler ហ្នឹងវាមានដូចជាឧបករណ៍មួយដូចជាកញ្ជ្រោពណ៌សចឹងវាទៅផ្ទុកនៅហ្នឹងដូចជារ៉ូមីណេរបស់វាដែរអញ្ចឹងវាដាក់សារធាតុមួយដែលងាយនឹងត្រូវកម្ដៅនេះអាចនឹងពុកអញ្ចឹងនៅពេលដែលមានភ្លើងឆេះការដាក់ភ្លើងឆេះវាមានកម្ដៅនៅពេលដែលមានកម្ដៅអញ្ចឹងទៅវាធ្វើឲ្យសារធាតុនៅក្នុងបំពង់មួយហ្នឹងពុកឡើងនៅពេលពុកឡើងអញ្ចឹងវានឹងផ្ទុកទៅយោហ្នឹងនៅពេលដែលផ្ទុកទៅយោហ្នឹងមានថាទឹកត្រូវបានបាញ់ស្រេចចេញស្រោចនៅក្នុងតំបន់ដែលឆេះហ្នឹងអញ្ចឹងមានថាក្បាលហ្នឹងវាមានប្រតិកម្មជាមួយនឹងកម្ដៅអញ្ចឹងទៅតែកន្លែងដែលមានភ្លើងឆេះមានកម្ដៅគឺវាផ្ទុកបែកបាញ់ទឹកស្រោចនៅក្នុងតំបន់តែម្ដងអញ្ចឹងមានថាក្បាល sprinkler នេះវាជាស្បែកក្បាលដែលបាញ់ទឹកឬក៏ស្រោចនៅក្នុងតំបន់ដែលឆេះនៅស្វ័យប្រវត្តិអញ្ចឹងខ្ញុំនឹងបកស្រាយកន្លែងនេះថាស្អីទៅជា sprinkler ហ្នឹងអញ្ចឹងនៅតាមប្រព័ន្ធបណ្ឌិតអគ្គិភ័យស្វ័យប្រវត្តិនៅអគារធំគឺវាមានហើយក្បាល sprinkler នេះអានេះនេះហើយគេសួនស្រោចដំណាំក៏គេហៅថា sprinkler ដែរអញ្ចឹងយើងងាកមកមើល sprinkler បណ្ឌិតអគ្គិភ័យរបស់យើងអញ្ចឹងនេះគឺជាតយោនេះអញ្ចឹងវាគឺជាសារធាតុដែលងាយពុកនៅពេលដែលមានភ្លើងឆេះនៅក្នុងតំបន់មានក្បាល sprinkler នេះនៅពេលដែលកម្ដៅវាឡើងដល់កំណត់សារធាតុនៅក្នុងបំពង់ហ្នឹងក្រហមនេះគឺជាសារធាតុហ្នឹងអញ្ចឹងនៅពេលដែលវាមានកម្ដៅវាធ្វើឲ្យសារធាតុនៅក្នុងហ្នឹងឡើងកម្ដៅសារធាតុហ្នឹងមានពុកនៅពេលដែលពុកវានឹងធ្វើឲ្យផ្ទុកបែកនៅបំពង់ហ្នឹងនៅពេលដែលផ្ទុកបែកនៅបំពង់ហ្នឹងទឹកនៅក្នុងប្រព័ន្ធបំពង់ហ្នឹងគឺចាប់ផ្ដើមបាញ់សាច់ដោយសារមានក្បាលបាញ់សាច់ទឹកនេះដោយសារតែប្រព័ន្ធបណ្ឌិតអគ្គិភ័យយើងមួយគឺវាមានសម្ពាធទឹកខ្
ខ្លាំងអញ្ចឹងក្បែរ sprinkler នេះវាអាចមានកម្លាំងទឹកសាបมันก็จะมีប្រហែលជាឬក៏ការវាប្រហែលជា1ម៉ែត្រកន្លះឬ2ម៉ែត្រកន្លះតែបែបសម្ពាធទឹកដែលយើងបានកណនីវាអញ្ចឹងតែអញ្ចឹងតែនេះតាក់ទងនឹងក្បាល sprinkler ហ្នឹងអញ្ចឹងវាគឺជាប្រភេទជាលោហៈដែលយើងបានឃើញហើយអញ្ចឹងប្រព័ន្ធពន្លត់អគ្គិភ័យយើងគឺជាប្រភេទលោហៈវាជាលោហៈអញ្ចឹងនៅក្នុងនោះវាអាចវាថាដំណភ្ជាប់របស់វាអាចជាយើងប្រើជាកែងឬក៏ផ្សារភ្ជាប់អីចឹងតែតាមដែលអ្នកបច្ចេកទេសគេកំណត់ប៉ុន្តែនៅក្នុងដែរនេះគឺជាប្រព័ន្ធទយោមួយដែលតចុះមកបងប្អូនតែងតែឃើញមានទូក្នុងអាគារដែលធំគឺមានទូក្នុងនោះមានតែមានទាំងរ៉ូប៊ីណេមានទាំងប្រព័ន្ធទយោវាតែអាហ្នឹងគឺពេលដែលមានភ្លើងឆេះគឺមានមនុស្សទៅបើកទ្វារដើម្បីបាញ់ពន្លត់ដូចមានស្វៀងនឹងឡានពន្លត់អគ្គិភ័យដែរចឹងឡានអគ្គិភ័យនេះគឺមានមនុស្សជាអ្នកកម្មក្បាលទយោនេះបាញ់សោទៅលើកន្លែងឆេះនឹងអញ្ចឹងយើងបាននិយាយអំពីនេះគឺជាប្រព័ន្ធទយោដែលបងទឹកផ្គត់ផ្គង់ឲ្យប្រព័ន្ធនឹងតាមជាន់នីមួយនេះគឺជាដែរបាញ់ទឹកដើម្បីផ្គត់ផ្គង់ឡើងទៅលើនិងបងទឹកដើម្បីផ្គត់ផ្គង់ឡើងទៅលើហើយចំណែកមួយនេះវិញគឺសម្រាប់បង្ហូរទឹកចេញចឹងនេះគេឲ្យឈ្មោះថាជាខ្មែរយើងហៅថារ៉ូប៊ីណេគឺថាកន្លែងបើកបិទបើយ៉ាងចឹងហើយកន្លែងនេះក៏កន្លែងបើកបិទដែរនិងកន្លែងបើកបិទខ្នាតធំអញ្ចឹងគេថានេះគឺជាប្លង់ប្រព័ន្ធទឹកពន្លត់អគ្គិភ័យចឹងវាមានប៉ុណ្ណឹងទីមួយនេះប្រព័ន្ធ sprinkler នេះស្រោចវាថាពន្លត់ដោយស្វ័យប្រវត្តិកន្លែងណាដែលមានភ្លើងឆេះគឺវានឹងធ្វើឲ្យបំពង់ដូចជាសារធាតុនឹងផ្ទុះចឹងទៅវាធ្វើឲ្យទឹកនឹងស្រោចស្រពនៅក្នុងតំបន់នោះ